វាសុបសំបុកចុងក្រោយចឹងសំបុកចុងក្រោយវាលែងញាស់ញាស់កូនទៀនទៀតហើយច្រើនពេកនេះសំបុកចុងក្រោយនេះមានរកកូនទៀតហើយ